ជំរាបសួរបងប្អូនដែលកំពុងស្វែងរកប្រភេទបាក់តេរីដែលល្អហើយមានគុណភាពខ្លាំងហ្នឹងហើយមានគុណភាពល្អខ្លាំងហើយប្រើបានយូរខ្ញុំសូមណែនាំប្រភេទបាក់តេរីលីធៀមនេះប្រភេទ Lithium Battery ជាប្រភេទបាក់តេរីដែលមានកម្លាំងខ្លាំងបាទតូចទេទំហំដូចជា10 សង់ទីម៉ែត្រជាងទេមួយផែកនេះអញ្ចឹងពីរនេះគឺទូចមែនតើបាទប្រហែល20 សង់ទីម៉ែត្រហើយធំជាងឥដ្ឋយើងបន្តិចទេហ្នឹងហើយប៉ុន្តែបងប្អូនដឹងហើយទំហំរបស់វាគឺ226 អំពែពីរនេះណាខ្ញុំផ្គុំវាជាស៊េរី24 វ៉ុលនេះហើយយើងមានជា BMS ដើម្បី control battery cell មួយៗឲ្យវាធ្វើ balancing ជាមួយនឹងbattery មួយហ្នឹងដើម្បីឲ្យវាមានភាពស្មើគ្នាដើម្បីកុំឲ្យការពារកុំឲ្យមានបញ្ហាខូចទៅលើ cell ណាមួយហើយអ្វីដែលសំខាន់នោះគឺ BMS នេះគឺយើងអាចភ្ជាប់ជាមួយនឹងកុំព្យូទ័រតាមនេះយើងមាន UART device នេះបាទយើងអាច read data របស់ battery យើងតាមកុំព្យូទ័រឬក៏យើងអាចread data របស់យើងតាមរយៈនេះ Bluetooth device នេះគឺភ្ជាប់យើងនឹងធ្វើការភ្ជាប់ជាមួយនឹងទូរស័ព្ទរបស់យើងដើម្បីធ្វើការតាមដាន data របស់ battery ហើយហេតុអីបានយើងត្រូវការតាមដាន data របស់ battery ព្រោះdata របស់ battery គឺសំខាន់ណាស់ដើម្បីឲ្យបងប្អូនអាចធ្វើការប្រើប្រាស់ជាមួយនឹង battery នេះឲ្យបានត្រឹមត្រូវហើយយើងអាចប្រើបានរយៈពេលយូរហ្នឹងហើយព្រោះអី battery គេកំណត់មកដូចជាតាមប្រភេទ standard grade របស់ battery grade A អញ្ចឹងទៅអាចប្រើបានដល់ 5000 cycle អញ្ចឹងទៅប្រភេទ battery ខ្ញុំយកមកនេះប្រភេទ B វាប្រើបានត្រឹមតែ2000 cycle ទេប៉ុន្តែបើសិនជាយើងចេះប្រើប្រាស់ប្រភេទ battery lithium នេះយើងអាចប្រើលើសពីការកំណត់របស់ក្រុមហ៊ុនដូចថា2000 cycle ដែលក្រុមហ៊ុនកំណត់មកគឺយើងប្រើត្រឹមត្រូវគឺយើងបាន2000 cycle ហើយ performance របស់វាគឺបន្ទាប់ពី2000 cycle ហ្នឹងគឺវានៅ 80% បានហើយវានៅមានសមត្ថភាពបម្រើយើងបាន 80% ទៀតប៉ុន្តែបើសិនជាយើងចេះប្រើវាឲ្យត្រឹមត្រូវមែនតើគឺ battery នេះអាចអាចរក្សាសមត្ថភាពរបស់វាបានដល់ទៅ 4000 cycle គុណនឹង2ហ្នឹងហើយអាចបានគុណនឹង2ហើយសមត្ថភាពរបស់វាគឺនៅរក្សា 80% បន្ទាប់ពី 4000 cycle ហ្នឹងទៀតអញ្ចឹងអាយុកាលរបស់គុយនេះបើយើងគិតទៅវាអាចលើសពី10 ឆ្នាំហ្នឹងហើយអាចលើសពី10 ឆ្នាំឬក៏អាចលើសពី20 ឆ្នាំប្រសិនបើយើងចេះប្រើវាបានត្រឹមត្រូវដូចថាក្រុមហ៊ុនគេកំណត់មកថាបើយើងប្រើដល់ 80% នៃបាក់តេរីនេះអញ្ចឹងបន្ទាប់ពី 2000 cycle ទៅគឺយើងអាចប្រើវាបាននៅ 80% ទៀតប៉ុន្តែបើយើងប្រើdischarge មានន័យថាយើងប្រើវា discharge ហ្នឹងគឺប្រើវាអត់ដល់ 80% ត្រឹមតែ 50 ឬ 60% អញ្ចឹងបាក់តេរីនេះអាច perform បានដល់ទៅ 4000 cycle life ហើយបន្ទាប់ពី 4000 cycle life ហ្នឹងគឺវានៅសល់សមត្ថភាពប្រហែលជា 80% ដែលយើងអាចប្រើបន្តទៅទៀតអញ្ចឹងមានន័យថាអគុយនេះគឺយើងអាចប្រើលើសពី20 ឆ្នាំអាចលើសពី30 ឆ្នាំហ្នឹងហើយអញ្ចឹងអគុយនេះគឺល្អប្រើមែនតើហើយអ្វីដែលសំខាន់នោះគឺវាមានកម្លាំងខ្លាំងដូចវីដេអូមុនខ្ញុំបង្ហាញអញ្ចឹងគឺវាអាចប្រើជាមួយនឹងឧបករណ៍ធ្ងន់ៗម៉ូទ័របូមទឹកកម្លាំង 0.75 HP យើងអាចប្រើជាមួយនឹងប្រភេទម៉ូទ័រកាត់ម៉ូទ័រស្វានឆ្នាំងដាំបាយអគ្គិសនីអង្ហាល់ណាទូទឹកកកគឺប្រភេទ battery នេះគឺយើងអាចប្រើបានឧបករណ៍ធ្ងន់ៗមែនតើហើយឧបករណ៍ដែលយើងប្រើនោះគឺវាអាស្រ័យទៅលើ BMS នេះដែរបើមិន BMS យើង release capacity តូចក៏យើងអាចប្រើបានយើងត្រូវការប្រភេទកាតដែល release capacity ធំទើបយើងអាចប្រើបានហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បានប្រភេទ battery នេះយកទៅប្រើបងប្អូនអាចតាក់ទងមកខ្ញុំហើយខ្ញុំនឹងធ្វើការណែនាំបងប្អូនអំពីរបៀបនៃការប្រើប្រាស់ក៏ដូចជាអាចផ្គុំជា battery នេះជូនបងប្អូនបាទអញ្ចឹងអរគុណច្រើនជម្រាបលាបាទ